ហើយយើងត្រង់ទៅមកហើយយើងត្រង់ទៅទីតាំងនេះនាមត្រង់ខាងនៅរងខ្លួនមានមនុស្សបាននៅខាងនេះត្រង់មនុស្សប្រុសបីនាក់ជិះកង់ទៅជើងចេញពីបៃនោះបន្តពីអ្នកកសែពលស្ដួយចូលទៅអ្នកស្រីនឹងមានដៃអើថាទៅទៅសតអ្នកខ្លួនរបស់អរនៅគុកបៃនោះហើយយើងថាអូតបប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 ប
Nhất đắng. Chết cả cát mồm. ចាក់បានចាក់បានប្រជិត20ដែរដៃបានចាក់ទៅលូយហើយរ៉ៃទិញ ตลาดก็ทอดมาหมดเลยโซ่ตลาดก็อีกไปติดทอดมาหมดไปก่อนโอ้ยมาเคยอยู่ตรงนี้บ้างนะครับนะครับนะครับเขาอยู่บ้านนะครับ